ាមទៅកាន់ថាចំថ្ងៃនេះដែរក៏ឃើញថាថាផលវាសនារបស់បងប្អូនពុទ្ធបរិស័ទជាបរិវត្តនៅក្នុងគុណបាជ័យគុណយ៉ាងໃດទៅគុណយើងនេះក៏ឃើញថាជាគុណសម្បត្តិមួយហើយក៏ជាផលវាសនាមួយតែបាននិមន្តព្រះអង្គបានមកទេសនានៅកន្លែងនេះអញ្ចឹងការព្រះអង្គសម្ដែងធម៌ទេសនាយើងឡើងហើយយើងធ្លាប់ហើយបានដល់ព្រះអង្គសម្ដែងធម៌ទេសនាប៉ុន្តែគណៈថាប្រមាណល្មមដូចថាមានជោគថាអញ្ចឹងការជោគថារះខ្លះនេះយ៉ាងម៉េចអញ្ចឹងដូចជាយើងកុំទៅហងៃអញ្ចឹងដែរមានចៅ5ថាចប់ចឹងចុះតែចៅ5តែចៅ8មានរហូតដល់អង្គការប្រេតដល់10ទៀតនោះហើយបើនិយាយទៅថាផលវាសនាថ្ងៃនេះក៏ឃើញថាយើងបានទទួលនៅផលវាសនាដល់ប្រសិល8នោះហើយតាមតែបាននិមន្តប្រទេសជប៉ុនព្រះអង្គមកកន្លែងស្វាគមន៍ទេសនាដល់ប្រជាជនរបស់យើងនេះបាទខ្ញុំឃើញថាផលវាសនាមួយផងមហាអស្ចារ្យអាអរារិទ្ធក្នុងកម្មវិធីបុណ្យពុទ្ធាបតែតាមនិស័យរបស់បងប្អូនអរគុណក្នុងថ្ងៃនេះយ៉ាងក្នុងនេះដែរខ្ញុំបានក៏អនុញ្ញាតដល់ខាងដែរប្រការថ្ងៃនេះគឺវត្តរូបអរចាំតាមទៅបានតិចជាងគេបានតិចហើយក៏បានមកចូលមកចាំខ្ញុំបានខ្ញុំជម្រាបជូនថាបងប្អូនទាំងអស់មានអាយុ57ឆ្នាំតាមមកទល់ថ្ងៃឆ្នាំអាមាតែមកគុំព្រៃកតឹងគុំរបស់លោកគ្រូខែសកលតែបច្ចុប្បន្នតែអាបច្ចុប្បន្នលោកគ្រូគោអរគុំក៏កោះអីគុំតាមអីលោកគ្រូខែសកលចឹងជាកូនលោកតាលោកគុំបណ្ដាលមកគាត់ប្រាក់កំណាលលោកគ្រូព្រៃកតឹងគុំរបស់លោកគ្រូខែសកលដែរលោកទាំងអស់មានបងប្អូន7នាក់បងប្អូន7នាក់ហ្នឹងមានត្រីដល់តោ6នាក់នោះចាំគាត់ហ្នឹងជាបងគេរបស់អូនទី1នៅក្នុងក្រុមគ្រួសារនោះបាទជាលោកទាំងអស់នេះបានសេចក្តីថាជាកូនទី1របស់លោកតាលោកគុំរបស់ជំនការហើយលោកគេកលប្រាក់ចឹងដែរបាទចឹងសម្រាប់ការអាស័យអាបច្ចុប្បន្ននេះគឺលោកតាលោកអ៊ំក៏ដូចជាលោកជិញក៏ក៏ប្រាក់ដែរហើយការក្រោយពី3ឆ្នាំ8ខែ7អាមេរិកមកនេះគឺគាត់បានរហូតនោះនៅភូមិបរិស័យភូមិប្រកែកគ្រប់ភូមិខេត្តកណ្ដាលចាំបច្ចុប្បន្ននេះចាំពេលក្នុងនេះក៏ប្រកាសមានការវិនិច្ឆ័យដែរប្រកាសមានការបាននៅអំណរគុណចំពោះបងប្អូនលោកគ្រូលោកតាលោកគ្រូលោកមីងយុវជនគួរណារីតែបានជើងចូលរួមនៅក្នុងកម្មវិធីបុណ្យពុទ្ធាសាយនិងការមន្តាយនៅក្នុងថ្ងៃនេះចាំឲ្យបានជាការមានថាបុណ្យពុទ្ធាសាយពុទ្ធាសាយតាមមន្តាយពុទ្ធាសាយរំលឹកនឹកដល់ព្រះពុទ្ធព្រះអង្គដែលបានត្រាស់ដឹងមកចាំខរបស់អង្គនោះក៏ថាខ្ញុំទទួលចាំថា
ហើយក្នុងនេះក៏សូមបានសូមថ្លែងអរគុណលោកគ្រូលោកតាអស់លោកគ្រូទាំងអស់
បានជាចូលរួមជួយកម្មវិធីនេះក៏សូមអោយអរលោកជាតានឹងគួរតែប្រើទុកតែច្បាស់សម្បត្តិរាយបីកាសម្បត្តិរបស់សម្បត្តិទេសម្បត្តិអាចារ្យព្រះនិព្វានអរលោកជាតាបកាយយ៉ាងណានោះក៏សូមបានសម្រាប់អូចិត្តប្រាថ្នាសូមអនុមោទនាបាទហើយបងមានថាកត់ពងអីថាថាអីក៏សូមបន្តតាមទីឲ្យទៅពេញពោះក៏អត់បានត្រៀមទេបាទខ្ញុំអានទៅមកដល់មិញហ្នឹងបាទសូមអរគុណសូមអនុមោទនាអតិតព្រះកុំព្រះអង្គឡើយព្រះអង្គប្រាំរាប់មិនព្រមខ្ញុំរាប់អានចង់មកតាThank you.
ាសៈភគវតោអរិហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវតោអរិហតោសម្មាសម្ពុទ្ធាសៈនមោតាសៈភគវតោអរិហតោសម្មាសម្ពុទ្ធាសៈខ្ញុំព្រះករុណាធម្មភាពសូមនមស្ការគោរពថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការចំពោះព្រះតេជគុណជាម្ចាស់គ្រប់អង្គដែលមានព្រះវត្តមាននៅនឹងរោងបុណ្យនេះដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អានសូមចម្រើនពរដល់សម្តេចឯកឧត្តមអុកញ៉ាលោកជំទាវលោកលោកស្រីប្រិយមិត្តទាំងចិត្តទាំងឆ្ងាយទាំងក្នុងនិងទាំងក្រៅប្រទេសជាពិសេសចម្រើនពរដល់ម្ចាស់ដើមទៀនប្រធានដើមបុណ្យក៏ដូចជាយាយតាលោកអាចារ្យគណៈកម្មការយាយជីតៃជីយុវនារីយុវជនអ្នកនិពន្ធអ្នកនិយាយដើមលោកសូមចម្រើនពរទាំងអស់ហើយចម្រើនពរដល់អ្នកជពះអង្គការដែលគេទាគ្មានលុយឲ្យគេផងដែរថ្ងៃនេះដោយម្ចាស់ដើមទៀនប្រធានដើមបុណ្យដែលស្ថិតនៅភូមិកោះឫស្សីឃុំត្រពាំង3ស្រុកឈូកខេត្តកំពតនេះបានរៀបចំពិធីបុណ្យអភិសេកនិងកតញ្ញូជូនចំពោះលោកយាយបែនលូតលោកយាយកុលប្រាក់លោកតានូគង់ឧទ្ទិសកុសលជូនទៅដល់លោកតាសិនស៊ីសមុទ្រអូលោកតាសិនខំនិងលោកឪពុកនូខែមអ្នកផ្ដើមបុណ្យមានអ្នកស្រីស្វាយខេមុនអញ្ចឹងនេះឈ្មោះអ៊ំម៉ែឈ្មោះនៅកំមុំឯងថានៅកំមុំឲ្យភ្នែកឯងទៀតទៅកំតាន់អាលនេះមើលចាំអោយគ្នានិយាយជាប់សិនមើលទី2លោកគង់សុខានិងភរិយាព្រមទាំងបុត្រហើយទី3អ្នកស្រីគង់ធីតានិងស្វាមីព្រមទាំងបុត្រទី4កញ្ញាគង់លក្ខណានៅកំមុំហើយអាត្មានេះក៏នៅកំឡោះដែរយ៉ាឥឡូវនេះបានមកជួបញាតិញោមជាពុទ្ធបរិស័ទហើយសូមចម្រើនពរដល់ញាតិញោមអាត្មាហើយសូមផ្ញើក្តីនឹករលឹកដល់ញោមដែលស្រឡាញ់អាត្មាទាំងអស់គ្នាទូទាំងមកពិភពលោកមានញោមអាត្មានៅអូស្ត្រាលីរដ្ឋមែលប៊នអីជាដើមដែលគាត់តែងតែនឹកលោកកូនគាត់មកណាស់ទាំងប្តីទាំងប្រពន្ធអាត្មាក៏នឹកញោមខ្លាំងដែរ
ហើយផ្ញើក្តីនឹករលឹកដល់ញាតិញោមដែលស្រឡាញ់អាត្មាទាំងអស់អាអ្នកមិនស្រឡាញ់អាត្មាមិនឲ្យលឺទេហើយមិនផ្ញើទៀតហើយទៅងាប់ឯណាក៏ទៅរោហើយមកនេះសិនអ្នកស្រឡាញ់អាត្មាទាំងអស់មកនេះអញ្ចឹងហ៎ចាស្រឡាញ់ញ៉ៃពីមុខនេះមុខដូចកសាំងបែកអញ្ចឹងមុខអីចាស្រឡាញ់អូយស្រឡាញ់លោកញ៉ាន់តាមកមើលចាំទេជាប់ចាំឲ្យថើបមកគ្រូបើស្រឡាញ់ខ្លាំងមិញនេះបានស្ដាប់នៅសន្តរកថាញោមមេភូមិមិញមេភូមិដល់គាត់មិនបានព្រៀងចឹងទៅសន្តរកថាគាត់រៀងវល់វល់បន្តិចប៉ុន្តែធ្វើម៉េចញោមបើមិនបានព្រៀងថ្ងៃណាមួយគាត់មិនសូវកាន់ក្បាលមីក្រូញឹកដោយអាត្មាដល់ឡកាន់ញឹកអញ្ចឹងបានអាត្មាចង់និយាយថាមិនថាអីគាត់ទេប៉ុន្តែយូរយូរកាន់ម្ដងហើយធ្លាប់និយាយអត់ដាក់មីក្រូដល់ដាក់មីក្រូហ្នឹងនឹកឃើញណាអាត្មាធ្លាប់ជួបតាញោមម្នាក់ហ្នឹងគាត់អាចារ្យ3ដកពីដើមមិនមែនអាចារ្យ3ដបទេណាអាចារ្យ3ដកគាត់នឹងអ្នកបួសអ្នករៀនចេះតែធัวអាបើសួរគាត់បើមាត់តាទេគាត់ឆ្លើយបានតែបើឲ្យកាន់ក្បាលមីក្រូនិយាយតដិតនៅនឹងតេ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 អ្នកមិនដឹងគេថាតានេះអត់ចេះអីបើតាមពិតចេះតែចាញ់ចាញ់ស្រាបក្បាលមីក្រូដល់ឲ្យកាន់ក្បាលមីក្រូនិយាយអត់កើតលោកក៏ដូចគ្នាមានតែញោមដូចគុណខ្លះលោកចេះចេះមែនទេតែដល់ចាប់មីក្រូលោកទេអត់ចេញដល់ឡពេលអត់មីក្រូញ៉េចេញសួរធัวអាអីញ៉េបានតែដល់ចាប់មីក្រូទេដូចភីចាញ់ស្រាប៉មិញដល់អាត្មាអត់កាន់ក្បាលមីក្រូញ៉េអត់សូវចេញតកាន់ក្បាលមីក្រូដូចខ្មោចតាចូលល្មិចញ៉េចេញឃើញទេឃើញខុសគ្នាអញ្ចឹងហ៎អញ្ចឹងបានថាមនុស្សក៏មើងងាយជ្រូកបុរសជ្រូកខែនេះគឺលក់ដាច់ណាស់ព្រោះគេយកទៅឆេងមេញណែឃើញមុខយាយជីនេះឯងគ្មានចង់ងាប់អីបន្តិចទេមែនណែអញ្ចឹងបានថាគាត់ថាឧបជាដាក់ឲ្យនឹងមិនដឹងថាឈ្មោះអីទេឈ្មោះអាត្មាពេញនឹងឈ្មោះវែងណាឧបជាដាក់ឲ្យនឹងឈ្មោះថេរបញ្ញោលងចន្ទាថេរបញ្ញោនឹងស័កសមជាមួយឈ្មោះខ្មែរណាញោមថេរបញ្ញោនឹងគឺព្រះថេរដែលមានបញ្ញាឃើញទេអាត្មាមិនចេះទេតែមានបញ្ញាបញ្ញានេះគឺដោះចេញពីធម្មជាតិខ្លះដោះចេញពីធម្មជាតិ70% ស្ដាប់គេផង 30% សរុបទៅវា 100 អញ្ចឹងនិយាយថាបញ្ញាពីធម្មជាតិហ្នឹងអាត្មាចម្រើនពោញាតញោមថាមួយខែទេអត់ខានមួយថ្ងៃមានមួយថ្ងៃខ្លះ2 3 4 5ក៏មានតែអត់ដែលមើលទុកទេអត់ដែលមើលសភៅអត់ដែលត្រៀមទុកអត់ដែលបំរុងទុកទេចង់មួយថ្ងៃ5ក៏ដោយតែចូលដល់ឡានស្ដាប់ចម្រៀងលេងអញ្ចឹងទៅអ
ឲ្យវាលហើយខួរក្បាលដល់រោងបុណ្យបတ်ចម្រៀងចូលទៅដល់ទេសប្រាវមិនទេសចម្រៀងទេទេសបុណ្យហ្នឹងមកណាហើយបើគេផ្សេងពីអាត្មាតាមួយថ្ងៃ3រោងអីហ្នឹងអង្គខ្លះលោកប្រាប់អាត្មាហ្នឹងកណាបាក់រោធរទេសអាត្មាថាហ្នឹងសម្រាប់លោកទេតែបើសម្រាប់អាត្មាអត់ទេនិយាយដល់ម្ចាស់បុណ្យក៏រួចមករោងដែរបញ្ញាមនុស្សវាខុសគ្នាគ្នាបញ្ញាមនុស្សវាខុសគ្នាមនុស្សដូចគ្នាមែនបុរសរៀងដូចគ្នាមែនប៉ុន្តែទ្រឹស្ដីនិយាយមកដូចគ្នាខ្លះខុសគ្នាខ្លះហើយបញ្ញាមិនដូចគ្នាទាំងអស់ទេហើយមនុស្សដូចគ្នាមែនតែមិនមែនឆ្លាតទាំងអស់ទេដូចឆ្នាំថោះដោយអាត្មាទន្សាយតែមានអ្នកខ្លះទន្សាយឈឺរហូតអត់ដាល់ទៅមុខឯងបានប្រពន្ធឯងប្រពន្ធចាក់គូនចងងល់ទៅអត់ទៅមុខទៀតទន្សាយខ្លះប្រពន្ធចាំទេអញ្ចឹងបានថាមនុស្សយើងវាមានដងខុសគ្នាមានសម្ពាយបន់ខុសគ្នាការសិក្សារៀនសូត្រហ្នឹងក៏វាមិនដូចគ្នាអ្នកខ្លះប៉កែចាំអ្នកខ្លះប៉កែដែរតែប៉កែភ្លេចដូចគេថាធោអាចេះតែភ្លេចចេបតិចចេះតែចាំនោះណាដូចយាយយាយយើងធោអាមិនសូវចាំតែបើរឿងដើមគេប៉កែចាំឃើញទេអីខ្លះទៀតបើជំនាញចាក់រុកឲ្យគេឆ្លោះគ្នានឹងរត់តែប៉កែទៀតហើយធោអាមបាច់សួរទេឲ្យសុរិតិបិសោឡំមិនសួរដល់អតិតិយ៉ាងកេញណានៃនេះដូចវិញវ័នអស់ទៅញាតញោមហើយបើអាត្មាមិនបន្ទោសទេតាមយថាកម្មទៅហើយបន់ទានយើងជាប្រឹងធ្វើទៅណាបន្តិចបន្តិចអីជាធ្វើប៉ិនដូចញោមមេភូមិមិញមេភូមិគាត់ថាមានតិចធ្វើតិចមានច្រើនធ្វើច្រើនបើអាត្មាអត់ថាអញ្ចឹងឯងមានតិចធ្វើតិចមានច្រើននៅតែធ្វើតិចអដែលព្រោះបើធ្វើច្រើនវាអត់អីស៊ីណាមាន10000ចូលអស់100000ក៏ចូលអស់ហើយបានលុយណាលើក្រោយអញ្ចឹងមានតិចធ្វើតិចមានច្រើនធ្វើតិចទុកចាយរស់បានយូរធ្វើបានច្រើនឆ្នាំហើយបើយើងធ្វើបន់ផ្លិចហូបធ្វើបន់ផ្លិចចាយវាយអានឹងងាប់ខានធ្វើបុណ្យណាព្រោះតើអត់អីហូបវាមិនឈឺហើយតើឈឺវាមិនស្លាប់ហើយតាមស្លាប់មនអាចារ្យយោគីមកអាចារ្យយោគីយ៉ាងអន់ក៏50000នេះបើខ្មោចណារៀងស្អុយបន្តិច100000អញ្ចឹងហ៎ហើយបើលោកសម្មាសម្មាក៏ស៊ីផុយដែរ20000នោះមុខនេះគ្មានកិច្ចមុខលោករួចទេមុខហ្នឹងបាច់សើចទៅយាយជីអើយអាត្មាឃើញយាយជីយាយជីចង់ខ្លាចដែរឥឡូវអូយាយជីខ្លះទៅវត្តទៅនិយាយដើមលោកវិញហើយទៅលេងទៅរោរឿងវិញហើយធ្វើម៉េចអាត្មាគាត់តែឃើញខ្ញុំចុះញាក់សាច់ចុះយាយជីយើងនេះមិនអីទេវាអាត្មាមានឃើញយាយខ្លះគាត់បែកកម្មដ្ឋានអញ្ចឹងបានរឿងសមាធិនឹងគេឲ្យអាត្មាធ្វើអាត្មាធ្វើវាមិនបានខ្លាចតែបែកកម្មដ្ឋានបែកកម្មដ្ឋានរៀងលប់លប់មិនសូវដឹងអីទេញោមដល់បាយកម្មដ្ឋានមែនទែនសន្យាចោលរហូតមិនដែលនិយាយពិតប្រកបអីមួយទេធ្វើអីក៏មិនច្បាស់ដែរអញ្ចឹងបានថាកុំចេះច្រើនពេកដោយអាត្មានឹងរៀនតិចតិចអាត្មាមិនចេះច្រើនទេបើចំណេះវិញ10រាល់ថ្ងៃអាត្មាមាន2មាន2ឬ3អត់អត់ដល់5ហ្នឹងវាសំណុកនិយាយគ្នាទោះបីយើងនិយាយរៀងលើសបន្តិចក៏គេអត់ប្រកាន់និយាយខ្វះក៏គេមិនប្រកាន់ព
ូគេដឹងថាយើងរៀនវាមិនប្រកែយើងរៀនបានទៀតគេអត់សូវប្រកែទេតែបើអារៀនដល់ចប់ថ្នាក់ឯងនិយាយមកភ្លើអាហ្នឹងអាហ្នឹងជួញតងប់អាហ្នឹងគេប្រកាន់ហ្មងជួនកាគេបោះពាក្យថាអីរៀនសិកកម្រិតបរិញ្ញាអីរៀនសតានុបណ្ឌិតនិយាយមកដូចឆ្កែព្រុសណែឃើញខ្មាស់គេទេហើយដល់យើងចង់ជេរកដាលរងបនក៏គ្មានណាគេថាអីទេព្រោះគេថាយើងរិណៈទី5គេអត់ប្រកាន់យើងទេចឹងបានថាដល់ចេះខ្លាំងពេកនិយាយទៅនាំឲ្យគេប្រកាន់ច្រើនចឹងបាច់ចេះច្រើនទេមួមមួមបានណាដូចញាតញោមចឹងមានលទ្ធភាពបនទានធ្វើលមួមបានណាដល់ថ្នាក់ជ្រះថ្លាលេងលក់ដីធ្វើខានៅវិញអីឲ្យគេសរសើរអាហ្នឹងមិនល្អទេតែម្ចាស់បនគេនេះបែបត្រូវប៉ាន់ដីហ្នឹងខ្សែកធំយីប៉ិនេះអត់ទេអាយស្មានលក់ដីដាច់មិញហ្នឹងហើយអញ្ចឹងបានអ្នកភូមិយើងឥឡូវធូរធារច្រើនណាស់ឥឡូវនេះកាលដែលលក់ដីមិនតាន់ដាច់វត្តទៅញឹកដល់លក់ដីដាច់លេងទៅសុតវត្តខ្លាចលោកសុំហ្នឹងហើយខ្លាចលោកប្រមូលហើយធ្វើដូចស្លាប់យកលុយទៅបានអញ្ចឹងលក់ដីបានមួយលានពីរចែកលោកកលាស់លានទៅបែនយកធ្វើស្អីទេកសាងវត្តតម្កល់ទុកក្នុងពុទ្ធសាសនាអញ្ចឹងណាលោកខ្លះបានលុយកឋិនរត់ប្រូចអញ្ចឹងទៅការប្រពន្ធអញ្ចឹងមកចាំគេមរុខធៈក្បាលមកបួសវិញអញ្ចឹងមកអានឹងវាអញ្ចឹងបែអាត្មាគិតទៅធ្វើអញ្ចឹងគេដែរវាខ្លាចគេជេរចោលទៀតបើតាមដំណើរមាត់មនុស្សគ្មានណាគេហាមខត់កើតទេអញ្ចឹងញាតញោមហ្នឹងហើយឥឡូវយើងរៀនធ្វើបុណ្យទាំងអស់គ្នាទៅដឹងគុណមេត្តាបិតាទៅការដឹងគុណនេះមិនចំពោះតែម៉ែឪយើងទេញោមអ្នកដតីសុទ្ធដែលគេធ្វើឲ្យយើងបានសុខជួយឲ្យយើងបានសុខចម្រើនមកដល់ពេលនេះនឹងក៏ជាអ្នកមានគុណដែរយើងត្រូវដឹងគុណញាតញោមជាពុទ្ធបរិស័ទអ្នកខ្លះមិនមែនជាម្ដាយឪពុកយើងទេអ្នកដតីទេប៉ុន្តែផ្គត់ផ្គង់យើងតាំងពីរៀនសូត្រតាំងពីស្លៀកពាក់តាំងពីហូបចុកមើលថែយើងតាំងពីយើងឈឺនឹងក៏ចាត់ទុកថាជាអ្នកមានគុណដ៏ធំសម្រាប់យើងដែរមិនមែនដល់ល្មែឲ្យយើងបានអ្នកមានគុណអ្នកដតីមិនមែនជាអ្នកមានគុណមិនមែនទេដល់ហើយទៅសូមបីតែគេឲ្យបាយមកពេលក៏ជាអ្នកមានគុណដែរញាតញោមស្គាល់ព្រះសរិយបុត្រទេស្គាល់ទេអត់ទេគាត់អត់ស្គាល់អត់ឯងស្មាគាត់ស្គាល់មិញបើឯងអត់ស្គាល់ដែរអត់ស្គាល់ដូចគ្នាព្រះសរិយបុត្រណាព្រះអង្គគឺជាអេតតកៈខាងកំពូលបញ្ញាកំពូលបញ្ញាហ្នឹងគឺចង់និយាយថាបញ្ញាព្រះសរិយបុត្រណាញាតញោមភ្លៀងធ្លាក់មកប្រាវព្រះសរិយបុត្រដឹងថាដំណក់ទឹកភ្លៀងហ្នឹងមានប្រមាណកោតប្រមាណលានគ្រាប់ព្រះសរិយបុត្រដឹងញាតញោមមិនធម្មតាទេហើយព្រះសរិយបុត្រនឹងគឺជាអ្នកពូកែដឹងគុណជាអ្នកពូកែដឹងគុណញាតញោមពិចារណាមើលសូមបីតែព្រាហ្មណ៍ម្នាក់ឈ្មោះរាធៈព្រាហ្មណ៍ប្រគេនបាយតាមមកវេកដល់ព្រះសរិយបុត្រដឹងគុណរឿងហ្នឹងវាចេះនិយាយកាត់និយាយឲ្យញាតញោមចេះដឹងគុណ
កុំឲ្យញាតញោមនឹងជាកពើវិញបឹងប្រយ័ត្នកុំឲ្យគេថាយើងដឹងគុណតាមដឹងគុណគេជេរណែគេជេរអាហ្នឹងអូបានហើយអញ្ចឹងបានថាអ្នកខ្លះធ្វើគុណមកលើយើងតែមិនមែនធ្វើដោយចិត្តស្មោះត្រង់ទេធ្វើដោយចិត្តមិនស្មោះត្រង់ធ្វើដោយចិត្តមិនល្អដូចអ្នកខ្លះឃើញយើងអត់ជួយយើងឲ្យមានបានប៉ណ្ណាកុំភ្លេចគេសម្លឹងឃើញស្អីយើងម្ដុំគឺដីជាប់ថ្នល់ជាតិនឹងមើលចឹងគេដឹងគុណយើងទៅយើងវាមិនសូវចេះអសរផងឡំឡំលក់ធូរថ្លៃឲ្យគេវាក់គេវាយចេញវិញរាប់លានដុល្លារឯងនេះក្អួតឈាមក្អួតអញ្ចឹងក្អួតមកចេញស្អាស្លាយឲ្យទឹកមាត់អាហ្នឹងវាអញ្ចឹងណាអាហ្នឹងហត់ទឹកហត់ទឹកសម្លឹងកាអាហ្នឹងព្រះសរីបុត្រណាញាតញោមជាកំពូលអ្នកមានបញ្ញាហើយគឺជាកំពូលអ្នកពូកែដឹងគុណទៀតរាធៈព្រាមនឹងគាត់ជ្រះថ្លាក្នុងពុទ្ធសាសនាគាត់ស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធសាវកព្រះសម្មាសម្ពុទ្ធសំដែងចឹងទៅគាត់មានចិត្តជ្រះថ្លាគាត់ចង់ទៅបួសហើយដល់ទៅបួសអាយុ60ហើយមានក្មេងណាបួសចាំងពិបាកដុតមិនចេះបាច់ដុតទេមិនបាច់ដុតទេវាគ្មានសំខាន់រឿងទៀនទេអាទៀនអាភ្លើងហ្នឹងគេបូជាគេអុជហ្នឹងសម្រាប់ចំនួនដើមចំនួនព្រះហ្នឹងមានអំពូលម៉ែត្រមានមិនភ្លើងឯណាដល់អញ្ចឹងមានអាទៀននេះជាគៀងហើយដល់សម័យយើងឥឡូវស្រុកយើងមានសុខសន្តិភាពស្រួលបួលប៉ុណ្ណេះហើយឡានបើកដៃមួយក៏ទៅមុខដែរហ្នឹងពិបាកណាអើអញ្ចឹងបាច់ដុតទេគាត់ដាក់តាំងឲ្យល្អមើលអញ្ចឹងទៅបើដុតវាឆេះក៏ឆេះបើមិនឆេះមិនបាច់ដុតទេទុកឲ្យទៅស្រួលប៉ុណ្ណឹងទៅហើយអាងឹតបានគេដុតអាហ្នឹងនោះនិយាយរឿងទៀនរឿងធូបហ្នឹងនិយាយបន្តិចកុំឲ្យញាតញោមប្រកាន់ថាមិនបានអុជទៀនមិនបានអុជធូបវាមិនបានបុណ្យទៀនធូបហ្នឹងកើតមានត្រឹមអ៊ីមៃហេទីបធុបាទេណាមិនអន់ចង់នៅយីជីឃើញទេអើកើតមានត្រឹមអ៊ីមេហេទីបាធុបាអតិសាការេកើតមានត្រឹមប៉ុណ្ណឹងទេឃើញទេមិនមែនកើតមានតាំងពីជំនាន់ព្រះទេយល់ទេសម័យយើងឥឡូវអ្នកប្រាជ្ញចងក្រងឲ្យមានធូអ៊ីមេហេទីនឹងទេឃើញទេជំនាន់ព្រះគេមិនដែលសូត្រអ៊ីមេហេទីទេឲ្យចាប់បាច់អ្នកបូតាស័កបើមិនជឿទៅសួរអ្នកជំនាន់ព្រះរកបណ្ឌិតទាំងអស់ហ្នឹងស្លាប់អស់ហាលីងហ្នឹងឃើញទេហ្នឹងហើយទៀនធូបនេះវាអត់មានអីត្រូវសំខាន់ទេបើគិតឲ្យដល់ប៉ុន្តែបើមានក៏ឲ្យទៅបើអត់មិនបាច់ឲ្យទេហើយឲ្យហ្នឹងមើលទៀតឧបមាថាទៅវត្តថ្ងៃសិលបើមានយាយតាឲ្យត្រឹម10អ្នកហើយមើលទៅវាហុយរៀងទំនងហើយមិនបាច់ថែមទេទៅដល់លើកតែដៃមាត់អេចអូចអេចអូចអេចអូចខ្សាប់ខ្សាប់នឹងជេរអាចារ្យខ្លះជេរអីខ្លះទៅបើខឹងអាណានេះជេរហើយទៅហើយថ្វាយអង្គុំ3ដងទៅហើយចប់កុំមករបៀបអាដេញណែអេបើឯងមិនបានអុចមិនបានបន់ទេហើយម្សិលខ្លះលេងចង់60នាក់ហើយម្នាក់10ដើមប្រមាណដើម60នាក់គុណតាមនឹងមើល
អត់ដល់60ហ្នឹងតា30លេងដូចភ្នក់គោបដ ாய் ពលួតមិនតន់ចៃជើងគ្នាមិនចៃណាត់ឆេះក្នុងសាលាលោកទៀតហ្នឹងថាអញ្ចឹងឲ្យឆាប់ឆេះបានសាលាថ្មីព្រោះមានវត្តមួយនោះគេថាឆេះអស់លីងសាលាអាត្មាទៅចុះភ្លើងឲ្យឆេះឆេះសាហាវហ្នឹងវិញឆេះអត់មានសល់បន្តិចសោះឆេះតខ្ទេចមកបោះហោះទៅប្រាប់គេទៅឃោសនាទៅបានសាលាថ្មថ្មីឲ្យមកមហឹងមកអូស្អាតអ៊ុំម៉ាចឹងផ្ដាំដល់វត្តណាសាលាឈើចង់បានសាលាថ្មយើងដុតទៅអ្នកដុតអស់លីងទៅហើយយើងមើលព្រះព្រះអង្គរត់ទៅឯណាលើលាឆាន់ហ្នឹងបាណិតជាងគេបើដុតដល់ងាប់ឆ្មាមុនគេហ្មងញោមព្រោះឆ្មាក៏យល់លេងនៅវត្តច្រើនណាពិបាកទៀតញោមចឹងបានថាអាត្មាឃើញជាក់ស្ដែងបុណ្យក៏ដោយមានបុណ្យខ្លះក៏អញ្ចឹងហើយបើតាមវត្តហ្នឹងក៏មានអញ្ចឹងមានអាកន្លែងអុជធូបហ្នឹងហើយទៀនហ្នឹងក៏អញ្ចឹងដែរដូចរឿងចូលវស្សាគេថាទៀនហ្នឹងនិយាយរឿងទៀននិយាយឲ្យអស់ទៅព្រោះតាចូលឆ្នាំហើយចូលវស្សាអើគេថាបើមិនបានអុជទៀននេះដាច់វស្សាលោកវត្តណាលួតទៀនលោកវត្តហ្នឹងដាច់វស្សាហ្មងគេថាហើយដល់ឲ្យលោកវត្តមួយនោះបែបគេចូលហ៎ហ៎ក្នុងប្រហែល6ដើមគេដុតទាំងអស់ដុតទាំងអស់មានអាណាដេកយាម24ម៉ោងអាងួយវាមលក់ហើយទៀនមានបានកាត់បិឆេះណាឆេះតាមដំណើររបស់វាមានឯណាញោមដួលធ្នែល6ដើមចៃណាឆេះប្រហែលខ្ទេចទៀតកំនូក្នុងប្រហែលមើលកំឲ្យឃើញបន្តិចសត្វតផ្សែងទៀនអាចំហាយទៀនហ្នឹងវាហួតឡើងទៅចៃណាຫມត់អាលាយអាលាត់ទៀតអញ្ចឹងអារឿងអុជទៀនអុជធូបនេះគេមើលកលៈទេសៈមើលកលៈទេសៈបានល្អធ្វើស្អីក៏ដោយបន់ក៏ដោយអុជទៀនអុជធូបក៏ដោយនិយាយស្អីក៏ដោយមើលកលៈទេសៈទ្រឹស្ដីសាមកុកគេនិយាយថាសម្ដីពិរោះវាគ្មានអវ័យអស្ចារទេចេះមើលកលៈនិងទេសៈទៅដល់កម្រិតកំពូលកំរិតកំពូលយល់ទេយាយជីវត្តដងទុំមានទេសម្ដីពីរោះវាគ្មានអ្វីអស្ចារទេសម្ដីផ្អែមក៏វាគ្មានអ្វីអស្ចារទេអ្វីដែលអស្ចារគឺយល់កលៈទេសៈអាហ្នឹងទៅដល់កំរិតកំពូលអញ្ចឹងនិយាយថាបើនិយាយពីអ្នកចេះມັນខ្វះទេប៉ុន្តែអាខ្លះចេះអលេះក្បាច់អាខ្លះចេះអត់ចេះបែបបត់តាមសង្គមចូលស្ទឹងតាមបត់ចូលស្រុកតាមផ្លូវអាហ្នឹងបានហៅអ្នកចេះឯងចូលស្ទឹងបុកច្រាំងស្ទឹងចូលស្រុកអត់មើលច្បាប់ចរាចរណ៍បុកគេងាប់អាហ្នឹងដឹងអាគុកហ្មងឃើញទេឲ្យចេះយល់ផ្លូវបត់ទៅណាបត់ទៅនឹងទៅកុំស្អីបន្តិចអញស្អីបន្តិចអញវាគ្មានអាណាអស្ចារជាងអញវាគ្មានអាណាត្រឹមត្រូវជាងអញវាគ្មានអាណាល្អជាងអញវាគ្មានអាណាចេះជាងអញមិនមែនទេអ្នកប្រាជ្ញអ្នកចេះដឹងពិតប្រាកដគឺគេយល់កលៈទេសៈអាហ្នឹងបានអ្នកចេះដឹងពិតប្រាកដអ្នកប្រាជ្ញពិតប្រាកដឯងបើថានិយាយចេញមកវាគ្មានអាណាដល់អញទេគ្មានអាណាចេះជាងអញមានតែអញអស្ចារជាងគេហើយបើគេនិយាយស្អីខុសហូតចង់យ៉ាខ្លួនឯងវិញនិយាយស្អីត្រូវរហូតអានឹងមិនមែនល្អទេអានឹងមិនមែនអ្នកប្រាជ្ញទេនឹង
គេហៅថាអ្នកចេះអាលេះក្បួនហើយញាតិញោមក៏ចឹងដែរណាប្រាប់ឲ្យហើយនិយាយស្ដីក៏ដោយធ្វើអីក៏ដោយឲ្យយល់កលៈទេសៈមនុស្សគេមិនមែនចេះតែទូនមានទេទូនមានគេឲ្យមើលមនុស្សគេមើលមុខបើអាត្មាវិញឆាប់ស្គាល់តែមនុស្សមើលតែមុខស្ដាប់តែសម្ដីមើលតែរៀងដឹងថាមនុស្សនឹងកើតมันកើតដឹងភ្លាមហើយមនុស្សរៀងស្អាតมันស្អាតមើលតែស្លៀកខោបើថាធំលើទូចក្រោមជើងកំប៉ុងហើយគ្មានស្អាតទេមនុស្សម៉ែអាត្មាម៉ែអាត្មាម៉ែយំទាវអាត្មាគាត់ថាកូនឯងកូនកូនឯងចេះមកម៉េះកូនចេះតែមើលអីគេអីពីអង្ការឡាទេសមួយថ្ងៃមួយថ្ងៃរហូតពេលសម្រាកមិនឃើញផងទៅឃើញអាណាគេស្លៀកខោជើងកំប៉ុងអាត្មាថាមើលពីក្នុងឡានទៅមែនលោកគេមិនអោយមើលណាមើលបានដល់គ្នាហើយសូមផ្ដាំដល់ស្រីស្រីប្រុសប្រុសផងស្លៀកខោពាក់អាវអីឲ្យវាសមបន្តិចទៅអាជើងកំប៉ុងកុំស្លៀកអាណិតធំអាត្មាមែនចង់មកដៃកាត់មុខពីត្រឡប់អីវិញហើយដូចលោកអើយជើងកំប៉ុងគេធំលើទូយក្រោមអេអាស្រីស្លៀកជើងកំប៉ុងនោះវាគ្រាន់បើចឹងអាប្រុសអាប្រុសខ្លះមិនទៅឈួតទេទៅស្លៀកជើងកំប៉ុងដែរហ្មងអើយដល់ហើយអាយ៉ាខ្លះមិនជើងកំប៉ុងឲ្យលេងអាជើងប៉ាត់គេនោះម៉ែគ្រប់ក្បាលចុះពីលែងប្រប៉ុន្នយោបូមទឹកឲ្យធ្វើគេស្លៀកកវត្តអលិចកវត្តឲ្យកើតកវត្តលែងកវត្តឲ្យកើតកវត្តចុះកវត្តឡើងមកកវត្តប៉ះចំអាចនឹងស្អិតអុយឲ្យងាប់ពេញភូមិហ្នឹងយោអេក៏មានធ្វើចឹងបាយមកសំរុំអីទៅបើអាត្មាអីអត់ទេសុកចិត្តរឹបគូតឲ្យវិជិញរៀងបន្តិចអានឹងល្អវិញកុំអារបៀបអាខ្លះវិញគូតខោគេធ្លាក់ត្រឹមយគុងឯអាប្រុសខ្លះគេថាស្លៀកអញ្ចឹងបានស្ទាវនៅស្ទាវគេបើអត់ខ្សែក្រវ៉ាត់មិនដឹងវ៉ាន់អាចប្រមាណដុំទេញោមអញ្ចឹងបានថានេះគ្រាន់តែប្រាប់ប្រាប់ផងឲ្យស្លៀកអីធ្វើអីឲ្យបសំបន្តិចទៅហ្នឹងហើយអពរៀងទំនងបន្តិចទៅបានវាល្អអញ្ចឹងដូចអាត្មាហ្នឹងគេមកស្អាតហ្នឹងឯងទឹមកោសក់ហើយនេះមកឆ្ងាញ់អើយមកយាយយាយគ្រាន់តែឃើញយាយនេះសិតតែឃើញឯងថាទៅតែអញ្ចឹងបែបឃ្លានឯងហ្នឹងមិនស្រួលកុំចេះហៀនគេណាកោសក់ឲ្យស្អាតមកមឹងហើយដូរសពួរទៀតមកអែមមកនេះពូក្ហមឆេះមកវាស៊ីនឹងសម្រស់ឯងនិយាយនេះបែបចង់ច្រឡាញ់ឯងហ៎យាយនេះនិយាយពេកថ្មិញគ្មានមួយទេថ្មិញធ្វើឯងចូលចូលគេទេមើលស្លៀកអើវាសំអញ្ចឹងមើលគេទេឥឡូវរៀងសាច់ទៀតអាត្មាឥឡូវឃើញហ៎មុខលោះរៀងកំពុងឃើញហ៎នឹងរៀងសាច់ឲ្យស្អាតទេយាយជឿហ៎ស្អាតសឹងអីហ្នឹងមើលលោកនេះមានលុយ200ឲ្យយាយហ្នឹងមិនទុកចាក់ទុយលេងគាត់ខំប្រសើរហ្នឹងហើយឃើញទេមនុស្សយើងវាប្រែប្រួលអញ្ចឹងកាលប្រហែលឆ្នាំមុនអាត្មាស្គមមែនទេឥឡូវហឺអត់បានទេឥឡូវយកកេះក្រងទៀតខ្សែក្រវ៉ាត់រឹបក្បាលពោះនេះរឹបយកចកេះរៀងយករៀងមើលចពោះអញ្ចឹងអត់ឃើញទេតែបើសាក់ដាក់អាវរៀងមើលគូតវោខ្ទើតកុំចេះតែហ៊ានអូនហ៊ានអន់ណាចាំមនុស្សយើងវាប្រែប្រួលអញ្ចឹងហើយញោមមើលអាយុ32មើលទៅដូច7-10ដែរ
ឯអ្នកមិនដឹងថាអាត្មានេះអាយុ25 22មិនមែនទេ32ឆ្នាំតែមនុស្សវាសាច់ចាំបើស្រីគេថារៀងមន់ចែនឹងឯរៀងមន់ចែងាយចាស់ទេប៉ុន្តែខ្លះរៀងមន់ចែស្ងោព្រោះមន់វាស្អិតណាចែឲ្យស្ងោទៀតចឹងបែរមកវិញថាទូនមានមនុស្សគេមិនមែនចេះតែទូនមានទេញាតិញោមគេឲ្យមើលដែរទូនមានខ្លះគេស្ដាប់ល្អទូនមានខ្លះទៀតគេស្ដាប់មុខក្រោយខ្នងគេនិយាយដើមទូនមានខ្លះទៀតมันបានជោគជ័យហើយត្រូវគេវាយបែកមុខទៀតយល់ទេมันមិនចេះតែបដៅមនុស្សទេអាត្មាខុសគេអ្នកនិយាយបានមកអាត្មានិយាយអ្នកនិយាយមិនបានខ្ពើមនិយាយឲ្យហ្អែងងប់ចុះរុញហ្អែងថែមហ្នឹងអញ្ចឹងតែបើនិយាយស្ដាប់និយាយมันស្ដាប់มันនិយាយឃើញទេសំដែងធោក៏អញ្ចឹងនិយាយទៅគេស្ដាប់បាននិយាយនិយាយគេមិនស្ដាប់มันនិយាយត្បិតតែមន់មកទេសហ្នឹងក៏ដោយនិយាយទៅស្ដាប់និយាយมันស្ដាប់អេវ៉ាងទៅបច្ច័យឲ្យมันឲ្យអត់ដល់វត្តទៅជេរនៅវត្តអាម៉េចសំមុខនៅខ្លាំងអីជាងឯកឧត្តមលោកញ៉ាន់ថាជេរឲ្យលឺអូគីវ៉ាយ៉ះមុខជេរខ្សាប់យ៉ះមានជេរណាធ្វើតែមាត់ហ្នឹងលោកអាណាជេរបាបលោកធ្វើមកជេរណាអញ្ចឹងគឺជេរធ្វើលេងសោះហ្នឹងអញ្ចឹងបានថាទូនមានមនុស្សគេឲ្យមើលណាស់ញាតិញោមណាដូចតបស់ម្នាក់អាត្មានិយាយឲ្យញាតិញោមស្ដាប់ហើយឲ្យចេះទូនមានមនុស្សកុំចេះតែផ្ដេសតែផ្ដាស់ឃើញគេឆ្លោះគ្នាក៏ដោយតិចថាទៅអាកាត់ក្មួយអើយកុំឆ្លោះគ្នាក្មួយស្ដាប់អីគេកំពុងខឹងអាប្រពន្ធគេដាក់មកជើងប្ដីគេដាក់មកដៃឯងនេះបាក់ថ្មិញអស់លីងសោកចិត្តកុំមើលសភាពការមនុស្សណារៀងស្លូតល្អចាំបដៅបើថាមិនកើទេឲ្យងប់ទៅឲ្យយកអង្គពេកកំប៉ុងលួយ2000ចូលឲ្យស៊ីបឆ្អែតទៅឲ្យវិចមកវិញពីស្បោងទៀតមកបបថោកជាងគេបនខ្មោចហ្នឹងគិតច្រើនមកមែនអូ3ច្បងមនុស្សនិយាយនោះគាត់ថានោះហើយចុះនិយាយម្ចាស់បននេះភ្នែកក្រហមមកមែនអត់ងុយទេមិនអស់200ទេយោដល់ភ្នែកក្រហមយឯងចង់ភ័យយ៉ាម៉េចទេអូយធ្លាប់តែឃើញម្ចាស់បនភ្នែកខ្មៅកដាលសខាងខាងអីដល់អឺហើយនៅក្រមុំទៀតណាឯងប្តីទៅណាប្តីនៅណាក្នុងអូក្នុងធាតអឺហើយម៉ាយប្រហែលឆ្នាំហ៎3ហ៎ហើយមានចង់បានទៀតទេបើចង់បានរួចអើយនៅវត្តអាត្មានោះ6ជាងហើយលោកហើយមានតាមួយនោះគាត់ថាគាត់ត្រូវការដែរនឹងចង់បានប្រពន្ធដែរប៉ុន្តែចិត្ត2យកមកបាច់ធ្វើអីមើលយងឺហ្នឹងអឺធ្វើបន់ឲ្យម្ដងទៀតទៅអឺញោមឲ្យយកល្អបាច់ទេបាច់ខំទេជឿអាត្មានេះគ្មានណាល្អជាងប្តីយើងទេប្តីយើងស្លាប់ឲ្យបាច់យកទេប្រុសខ្លះយកមកសំកម្មហ្នឹងប្រុសខ្លះសិតតែពួកអាស្បែកក្រាស់ហ្នឹងជួនកាលឃើញយើងមានឡាញ់យើងអូនអូនអូន
ដល់វាកបួចបានមាសបានខ្សែកខ្សែដៃយើងវាទៅចិញ្ចឹមស្រីក្មេងហ្នឹងហើយយើងពិបាកចិត្តដែរឡងប្រុសល្អឡងចន្ទថានេះអេមិននិយាយលេងសើចមកចឹងប្រុសល្អនេះចឹងមកថាកុំសុកចិត្តអត់ទៅជឿអាត្មានេះបាច់ខំទេមិនម៉ាយតែម្ដងបានកុំបើគេនិយាយថាមិនម៉ាយពីរដងមិនបាច់ទេហើយណាមួយកូនយើងកំឡោះកមុំអស់ហើយមិនបាច់ខំជឿអាត្មានេះហើយបើថាយកយកក្មេងនឹងចាំយកបើថាយកចាស់ដូចគ្នាយកមកមើលជំងឺយកមករងាប់អីហ្នឹងហើយពិបាកដែរដែលនិយាយរឿងទូនមានមនុស្សអាត្មានិយាយស្ដាប់ហើយញាតិញោមស្ដាប់រឿងហ្នឹងអីញោមពិចារណាដល់មានតបោះម្នាក់ហ្នឹងគាត់ឃើញបរោះម្នាក់អ្នកចម្លងទូកដចម្លងទូកដមិនចម្លងដទេនិយាយច្បាស់អាកន្លែងហ្នឹងសួរតាញោមជីអីមកកាត់ហ្នឹងខ្ញុំកណាមកតាមហ្នឹងជីដមកឯងលឺដព្រឺសបុលហ្មងមែននិយាយឲ្យវាច្បាស់ជីទូកដបើឆ្លងសាឡាងឆ្លងសាឡាងឯងឆ្លងដនិយាយវាអត់អស់ពាកអីតើអត់អស់ពាកអញ្ចឹងគេប្រកាន់គាត់នឹងអ្នកចម្លងទូកដប៉ុន្តែគាត់នឹងមិនដែលទាលុយគេបានគ្រប់ឧបមាថា5 10អ្នកបាន7ឯវិញអាម៉េចបានគាត់ទាលុយមិនដែលបានគ្រប់មកពីគាត់អត់ឆ្លាតអាម៉េចបានមិនឆ្លាតមកពីគាត់ល្ងងអាម៉េចបានល្ងងមកពីគាត់អត់ចេះអាម៉េចបានអត់ចេះមកពីអត់នឹងនំងបានអត់ចេះនឹងអានេះញាតញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយអ្នកស្រុកជួខេត្តកពតទាំងមូលជាទីមេត្រីក្នុងកាលហ្នឹងឯងអត់បានឥឡូវហើយអញហើយអណត្ត18អឺតមើលមុខឯងដុតស្អែកស្អែកអីហ្នឹងនៅឆ្លៀតអឺតចង់កេកយកពីថ្មិញនៅ3ទេថ្មិញថ្ងៃសើអឺតម៉ែអាយម៉ែចង់ស្គាល់ទៀតមកអង្គុយក្បែរនេះមកយើងលោកអើយលោកយកពីមុខដូចប៉ែលឆែបយើងមុខហើយមើលយាយនេះតែពីរដងវិលមុខអលីងមកខ្ញុំមានប្រេងខ្យល់ហាត់បន្តិចដល់ឡាពេលហើយអីហើយមិញនៅ3មែនឯស្មាននៅ5មើលនៅ3មែនហើយចេះរស់ដែរហ្នឹងអឺបែបជក់ហ្នឹងណាឆ្លងទូកនោះឧបមាថា20នាក់បាន5 10នាក់បាន7អត់ដែលបានអស់អាម៉េចបានអញ្ចឹងគាត់ល្ងងអត់ចេះដល់ពេលហើយតបម្នាក់ហ្នឹងគាត់លោកអណិតអណិតបរោះហ្នឹងហើយដល់ទាលុយមួយគ្រប់ហ្នឹងក៏រេក្រោក្រេក្រោច្រឡោតគ្មានដឹងអីទេប៉ុន្តែអត់ឆ្លាតដល់ឡពេលហើយស្រាប់តែតបហ្នឹងក៏ថាចម្លងអាត្មាទៅចាំបរោះឯងចាប់ពីស្អែកទៅបរោះឯងនឹងคลายជាអ្នកមានអាត្មានឹងធ្វើឲ្យបរោះឯងคลายជាអ្នកមានឥឡូវចម្លងអាត្មាឲ្យផុតនឹងសិនអាត្មានឹងជួយបរោះឯងคลายជាអ្នកមានប្រាប់អញ្ចឹង
អនុលឺតអ្នកមានលឺតអ្នកមានអាយ៉ះខ្ទុះអីហ៎អូដួលម៉ូតូហ្នឹងឯងຕົកសូបួលពោះហើយកុំឆ្លោះគ្នាធ្វើម៉េចបើវាដួលអញ្ចឹងហ្នឹងហើយខន្តីយោដល់ឡើងអញ្ចឹងទៅហ្នឹងឯងវាដួលបងដល់ឡើងអញ្ចឹងទៅញាតិញោមជាពុទ្ធបរិស័ទស្រាប់បាចំឡងចំឡងតបោះហ្នឹងដល់ឡើងចំឡងជួយកូនណាគេដើរអត់ពាក់អាវអូអញ្ចឹងឯងមុខដូចម៉ែវាដល់ហើយកូននេះដល់ឡាពេលហើយអីហើយស្រាប់បាធ្វើកំដានអាវសើចមើលអីកូនមុខដូចឆ្មាអោងហ្នឹងហីអត់ពាក់អាវពាក់អីវាងល់ដល់ពេលដល់ឡាពេលហើយអីហើយញាតញោមហើយឆ្លងតបោះហ្នឹងផុតឆ្លងតបោះនឹងផុតតបោះនឹងប្រាប់តបោះនឹងប្រាប់ថាចាប់ពីស្អែកទៅបើមានគេជិះទូកបរោះឯងបរោះឯងមុននឹងឲ្យគេឡើងទូកបរោះឯងត្រូវទាលុយគេមុនណែតបោះប្រាប់វិធីណាមុននឹងគេឡើងជិះទូកដរបស់បរោះឯងនឹងបរោះឯងត្រូវប្រមូលលុយមុនប្រមូលលុយសិនហើយចាំឲ្យគេជិះអញ្ចឹងបរោះឯងនឹងខ្លាយជាអ្នកមានមិនក្រទៀតទេដឹងបរោះនឹងថាម៉េចបាច់និយាយច្រើនឲ្យលុយអញសិនទេអាត្មាគ្មានទេអាត្មានឹងជួយបរោះឯងស្អែកចាប់ពីស្អែកទៅបរោះឯងនឹងខ្លាយជាអ្នកមានមុននឹងឲ្យគេជិះទូកបរោះឯងត្រូវប្រមូលលុយមុនបាច់និយាយច្រើនឲ្យលុយអញសិនមិនចង់ជិះមកឲ្យលុយតែអញ្ចឹងបាច់និយាយឲ្យលុយមិនចង់ឲ្យលុយអាត្មាគ្មានទេគ្រាន់អាត្មាប្រាប់ពិធីស្អែកនឹងបរោះឯងខ្លាចជាអ្នកមានចំកុហកអញអត់ឲ្យលុយចង់ជាតិឲ្យលុយមានឯណាអត់ឲ្យលុយហើយចេះបដាបាញ់ទៀតម៉ែភូចភូចភូចចំមុខឈាមមាត់លហាមត្រឡប់ស្ដោកត្រូវគេវាយទូនមានមនុស្សមិនចេះមើលមនុស្សត្រូវគេវាយវាយត្រឡប់ភីងអ្នកស្រុកគេឃើញគេអាណិតអណិតតបោះនឹងអណិតអូយអណិតខ្លះនឹងក៏មកជួយរឺជួយច្បាច់ជួយគក់មានប្រេងខ្យល់ប្រេងកាឡាអីជួយហាត់ជួយអីបានដឹងខ្លួនវិញអង្គុយមិនតាន់កើតទេត្រូវគេគ្រាតបោះនឹងពន្លើពាកឡើងថាបនាលអ្នកទាំងឡាយឃើញទេញាតញោមស្ដាប់បនាលអ្នកទាំងឡាយបើអ្នកទាំងឡាយទូនមានមនុស្សអ្នកទាំងឡាយត្រូវមើលកុំចេះទៅទូនមានតាទូលមានមនុស្សមិនចេះមើលមនុស្សត្រូវគេវាយបែកមាត់ដូចអាត្មាអញ្ចឹងឃើញទេបដៅមនុស្សមិនចេះមើលមនុស្សត្រូវគេវាយបែកមាត់ដូចអាត្មាអញ្ចឹងអញ្ចឹងតបោះនឹងផ្ដាំអញ្ចឹងផ្ដាំថាបើទូលមានមនុស្សបដែបដៅមនុស្សឲ្យចេះមើលមនុស្សកុំចេះតែបដៅអញ្ចឹងដូចពាក្យមួយគេនិយាយថាម៉េចសាច់មិនបានស៊ីយកឆ្អឹងមកដោតចំកកឃើញទេសាច់មិនបានស៊ីយកឆ្អឹងភ្ជួរកត្រីក្ភ្លៀងងាប់ព្រោះសាច់មិនងាប់ព្រោះមាត់ទេបើគេស៊ីគេមិនស៊ីតែមាត់ទេគឺគេយកទាំងសាច់ត្រីក្ភ្លៀងងាប់ព្រោះសាច់ត្រីផ្ទក់ងាប់ក៏ព្រោះសាច់តែស្អីក៏ងាប់ព្រោះសាច់ដែរនិយាយទៅអញ្ចឹងចង់ផ្ដែផ្ដាំញាតញោមថាទូនមានមនុស្សឲ្យចេះមើល
ហើយអ្នកចេះដឹងពិតប្រាកដគឺមនុស្សដែលយល់គ្រប់កលៈទេសៈអានឹងបានអ្នកចេះដឹងពិតប្រាកដដឹងតែផ្លូវនឹងមានអន្តរាយកុំមេញមិនសក់ទេផ្លូវនឹងមានគ្រោះថ្នាក់តែទៅធ្លាក់ជ្រោះដឹងហើយកុំទៅកុំអួតថាឯងក្រាន់បើទីបំផុតមេញទៅងាប់ទៅបានអញ្ចឹងត្រូវចេះប្រុងប្រយ័ត្នមនុស្សយើងអញ្ចឹងបានអ្នកប្រាជ្ញទាំងឡាយលោកសំដែងថាធัวដែលមានឧបការៈច្រើនទ្វេធម្មាពហុបការាទ្វេធម្មាពហុបការាធัวទាំងឡាយពីរយ៉ាងដែលមានឧបការៈច្រើនជាងគេញាតិញោមលើកសាច់ធัวញាតិញោមស្ដាប់បន្តិចមុននឹងចូលដល់ពិធីបុណ្យដោយសារបុណ្យយើងបុណ្យអដែលអដែលហើយបាច់ស្ពះទេទម្លាក់ដៃចុះគួយអើត្រាំត្រូវទៅទុកដៃយូរស្បោងបបអីទៅផ្ទះទៅហ្នឹងហើយលាដៃទៅអត់អត់បាបទេមិនបាច់សុភះទេសុភះសស្អីលោកឲ្យតម្លាក់ដៃតម្លាក់ទៅតម្លាក់ដៃទៅនៅសុភះសស្អីចាំដល់អេវឹងចាំលើកដៃសាធុសុភះយកមកឃើញទេទ្វេធម្មេពហុបការៈធัวដែលមានឧបការៈមានតែ2ទេញាតិញោមស្ដាប់មើល2ហ្នឹងស្អីខ្លះសតិ1សប្បញ្ញៈ1សតិហ្នឹងបែងចែកទៅមាន2ទៀតមានសតិជាន់ទាបមានសតិជាន់ខ្ពស់សតិជាន់ខ្ពស់បានដល់សតិប្រធាន4ណាកាយានុបស្សនាសតិប្រធានាវេទនានុបស្សនាសតិប្រធានាចិត្តានុបស្សនាសតិប្រធានាអីដើមអញ្ចឹងណាអលៈនឹងលៈសតិចន់ទៀបបានដល់សតិលោកីបដ្ឋជនអាចុះកូនកំមុំពីណាគេស្អាតស្អាតមកម្លេះ4អ្នកជួយនោះងាប់ស្រីស្អាតនៅឯនោះហើយມັນអង្គុយក្បែរលបងនេះមកងាប់ហើយលោកឲ្យអត់ដែលឃើញឡងយន្តថាតាមពុតអ្នកនេះអ្នកអកកេះទេអីអូអាយញ៉ាយមករោងបុណ្យមើលកំអុយស្អាតមួយគឺស្អាតស្អាត4នាក់ឯនោះវិញដល់ដល់ឃើញស្អាតស្អាតពេកអាត្មាចង់ងប់អើយដល់អញ្ចឹងអៀនបាច់អៀនមើលមកលបងហត់អីអឺមើលដល់លបងក៏ស្អាតដែរណាមានតែអន់ណាកូនម៉ែពៅប៉ាហុងណាម្សិលមិញអាត្មាទៅឆេងមេញញោមម្សិលមិញទៅឆេងមេញផ្ទះម៉ែផ្ទះឪអាត្មានៅស្គុនហើយម៉ែអាត្មាមៀតគាត់ស្អាតហ៎មើល1 2 3 4 5 5អ្នកនេះស្មើម៉ែអាត្មាម្នាក់ណានិយាយ5ហ្នឹងពួកម៉ែអាត្មា115នោះជើងម្ខាងម្ខាងប៉ិននេះប៉ិននេះប៉ិនអសនេះហ្នឹងហើយប៉ិនគាត់ស្អាតគាត់ស្មើលើស្មើក្រោមស្អាតញោមអាត្មាស្អាតមកចកេះនៅកហើយអោអាត្មាមានគីឡូគាត់ធំដែរគីឡូហើយកពស់ជិត2ម៉ែត្រគាត់តាហានដែរគាត់មេតាហានអាត្មាសឹកទៅកូនគាត់ធ្វើមេលើគាត់ទៀតគាត់សាក់5អាត្មាសាក់6ពោសាក់ខ្នងសាក់ចកេះសាក់ជើងសាក់ប៉ិនមានម្នាក់នោះសាក់ពេញខ្លួនញោមដឹងសាក់ស្អីខ្លះទេអញ្ចឹងបាទអាត្មាផ្ដែផ្ដាំមកវិញថា
មនុស្សយើងនឹងគេថាសតិចន់ទៀបគឺសតិលោកីយើងនឹងគឺឲ្យចេះគិតពិចារណាឲ្យចេះគិតពិចារណានឹងថ្លឹងថ្លែងវិនិច្ឆ័យកុំឲ្យបាត់សតិនិយាយអីកុំឲ្យបាត់សតិគិតអ្វីធ្វើអ្វីកុំឲ្យបាត់សតិយល់ទេតើបាត់សតិមនុស្សយើងគេហៅមនុស្សអីញាតិញោមមនុស្សអីមនុស្សស្អីគេហៅមនុស្សមិនគ្រប់ទឹកគាត់ណាប៉ុណ្ណឹងអញឲ្យអញអត់ម៉ានឥឡូវអើយអញឲ្យអញថ្លើមឲ្យថ្លើមថ្លៃចុះបើថ្លើមវាថ្លៃក៏មិនទិញសាច់ឆាបាក់ដែរដល់អញ្ចឹងបាត់សតិគេហៅមនុស្សមិនគ្រប់ទឹកមនុស្សលបលបនិយាយអីដូចថាមិនដឹងខុសមិនដឹងត្រូវអញ្ចឹងណាអាហ្នឹងគេហៅមនុស្សអីមនុស្សបាត់សតិឯមនុស្សបាត់សតិមនុស្សលបហ្នឹងហើយមនុស្សលបគ្រឿងខ្លះគេថាលបគ្រឿងខ្លះគេថាមិនគ្រប់ទឹកអាខ្លះគេថាដប់ពេកទៅវិញញប់អ្នកខ្លះថាខ្វះទឹកអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបើបាត់បង់សតិស្មើនឹងមនុស្សមិនគ្រប់ទឹកសបញ្ញញ្ញៈសັບសបបច្ចញ្ញៈសັບសបបច្ចញ្ញៈហ្នឹងគេប្រែថាសេចក្តីដឹងខ្លួនឲ្យដឹងខ្លួនយើងសັບបញ្ញញ្ញៈចែកទៅមាន4ទៀតញោមមានសបាយៈសម្បច្ចញ្ញៈជាដើមមានគោចរៈសម្បច្ចញ្ញៈជាដើមណានឹងនិយាយដោយសង្ខេបសបាយៈសម្បច្ចញ្ញៈហ្នឹងដឹងកលែងណាដែលគូសបាយមិនគូសបាយយល់ទេកលែងដែលសបាយសម្រាប់យើងចាស់ចាស់មានតែរត់មរោធោអាវត្តអារាមបុណ្យទានអញ្ចឹងមែនទេញាតិញោមហ្នឹងហើយដឹងកលែងសបាយហើយដល់ពេលក្មេងៗកលែងសបាយគេធូអាគេមកស្ដាប់បានទេអញ្ចឹងណាធូអាបនទានគេមិនសូវចេះធ្វើទេតែបើស៊ីគូថៃអាហ្នឹងត្រូវប៉ាន់វិញហ្នឹងហើយលេងបៀលេងលបែងត្រូវប៉ាន់វិញហ្នឹងអាហ្នឹងវាអញ្ចឹងមុខញោមញោមដុំនោះសិនអ្នកស៊ីគូនោះដុំនោះមិនអត់ទេហ្នឹងហើយអញ្ចឹងបានថាហើយដល់តែយើងអ្នកចាស់អ្នកធនអ្នកអាមានអីទេមានតែបន់ទៀននឹងទេហើយបានជួបឡុងចន្ទានឹងរត់ទៅសបាយថែមទៀតញោមហើយមួយទៀតគោចរៈសបច្ចញ្ញដឹងឋានជាទីគោចរគួរទៅឬមិនគួរទៅអានឹងសំដៅដល់ប្រសងក្តីជាដើមអ្នកបួសណាកលែងណាដែលគួរទៅចាំទៅកលែងមិនគួរទៅកុំចេះតែហ៊ានប្រយ័ត្នគ្រោះថ្នាក់ផ្ដាំអញ្ចឹងណាញាតញោមបណ្ណមានញោមម្នាក់គាត់ប្រាប់ថានៅផ្សារតកែវមិនដឹងលោកវត្តណាទេបੰបាតអាកលែងគេលក់ត្រីរស់ក៏បੰដែរតំណែបែបចង់បានត្រីទក់គេហ្មងស្រួលដល់អញ្ចឹងវាពិបាកដែរណាញោមពិបាកដែរកលែងដែលគួរទៅមិនគួរទៅអាកលែងគួរទៅដូចជា hamburger ដូចជាសាំងវិចសាំងដាក់ដបឯណាមិនសេះកលែងគួរទៅអីលេងទៅបੰបាតទៅបੰណាកលែងលេងលែងក៏លក់ត្រីលក់សាច់អីមិនមែនងប់ណាត្រីរស់ហ្នឹងយកទៅបិណ្ឌដែរកុំអីកលែងខារ៉ាអូខេអីក៏មិនគួរទៅដែរហ្នឹងហើយកលែងអស់ហ្នឹងមិនកុំទៅបិណ្ឌអីកលែងមិនគួរទៅទេហ្នឹងហ៎វានាំឲ្យមានបញ្ហាអញ្ចឹងណាញាតិញោមអាយើងល្អត្រឹមត្រូវដែរពុនជប៉ុនជួនកាលគេឃើញយើងកលែងណាមិនសូវសមមិនសូវទំនងបន្តិចអូញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងឡាយហើយកាត់តបរហោះអញ្ញែអញ្ញៃសពគ្រប់បែបយ៉ាងទាំងអស់ណា
នៅញាតិញោមត្រូវចាំធ្វើល្អគេមើលមិនសូវឃើញទេណាចាំតែអាក្រក់វិញកុំឃើញគេធ្វើល្អដើរធ្វើមិនឃើញគេគេអាក្រក់បន្តិចអូអូរឿងហ្នឹងវាមិនម៉េចទៅរឿងហ្នឹងវាមិនម៉េចទៅព្រោះក្បែរផ្ទះហ្នឹងអោឆ្លោះគ្នាលុលេងលះគ្នាបានសម្រាប់អីហងអូយអ៊ូអញបនអោចឹងដែរហ្នឹងហងអើអាហ្នឹងពួកវាមានជាងយើងចឹងណាអោវាលេងឆាប់ឆាប់ចឹងទៅហេមិនម៉េចទៅឥឡូវម៉េចទៀតដែរគេលេងគ្នាគេអីអាណាទូតាត់គ្នាអ៊ូបនអោវាចឹងទៅគេណាហើយបើថាគេធ្វើល្អធ្វើបនមិនដែលអួតសរសើរថាគេចេះចុះអត់ដែរទេអញ្ចឹងបានពាក្យមួយគេនិយាយថាធ្វើគុណ100សំពៅតោសមួយចូលទៅអា100សំពៅអាលាយអាលាយខ្ទេចខ្ទីដោយខ្ទឹមគេដាក់ចូលក្នុងពោះនឹងគាត់ផ្ដែផ្ដាំញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងឡាយឲ្យបានជ្រាបប៉ុណ្ណឹងអនុមោទនាឥឡូវនេះរឿងអភិសេកអភិសេកនេះញាតិញោមធ្លាប់ស្ដាប់ធ្លាប់យល់ធ្លាប់ជាក់ច្បាស់អស់ហើយអភិសេកនឹងគេធ្វើឡើងដើម្បីដំកំដំកើងឲ្យខ្ពង់ខ្ពស់នៅគុណមេដាបៃតារបស់គេហើយដូចជាយើងបានធ្វើពុទ្ធាភិសេកនេះគឺយើងដំកំដំកើងព្រះសម្មាសម្ពុទ្ធសរសើរបារមីព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគឺជាអគ្គបុគ្គលគឺជាបុគ្គលឯកក្នុងលោកមិនមានបុគ្គលដទៃប្រៀបផ្ទឹមស្មើបានញាតិញោមដោយយើងចំណាំធ្វើពុទ្ធាភិសេកនេះគឺយើងជ្រះថ្លាចំពោះគុណព្រះអង្គណាហើយគុណព្រះអង្គនៅតាណាញាតិញោមញាតិញោមមានដឹងថាគុណព្រះអង្គនៅក្នុងធម៌ណាគុណរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងអ្នកមោនឹងហើយអ្នកមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សគុណព្រះអង្គនៅក្នុងអ្នកមោនឹងបញ្ញាគុណវិសុទ្ធិគុណករណាគុណគុណទាំង3នឹងនៅក្នុងអ្នកមោតស្សៈនឹងអញ្ចឹងបានជាយើងគ្រប់គ្នាឲ្យតែធ្វើស្អីដឹងអាសូតអ្នកមោមុនគេអញ្ចឹងមែនទេញាតិញោមផ្ដើមគេដំបូងគឺអ្នកមោបណ្ដាលអ្នកប្រាជ្ញយើងបកើតឲ្យមានទៀនធូបផ្ដើមជាងគេដំបូងគឺអិមេហេតិណាអិមេហេតិប៉ុន្តែតាមពិតយកឲ្យចំប្លង់មែនទែនផ្ដើមដំបូងគេផុតគឺអ្នកមោហ្នឹងពីព្រោះគុណព្រះអង្គនៅក្នុងអ្នកមោតស្សៈហ្នឹងប៉ុន្តែសូត្រឲ្យត្រូវអ្នកមោតស្សៈតស្សៈតស្សៈហ្នឹងហើយអ្នកមោតស្សៈភគវតោអរហតោអរហតោសម្មាសម្ពុទ្ធស្សៈសម្ពុទ្ធស្សៈចេះក៏បានដែរសូត្រឲ្យវាច្បាស់អញ្ចឹងទៅឯងមិនអញ្ចឹងអ្នកមោតៃស្សៈមាននិយាយខ្លះអ្នកមោតៃស្សៈភគវតោឯងលេងបកវតោមានតែប្រសក់អីលោកក៏មានអ្នកមោតស្សៈបកវតោបកវតោអូមានបកនៅហ្នឹងចេះតែនិយាយតលាន់ស្ដាប់បានភគវតោឯងបកវតោអរហតោឯងលេងអរហត្តអរហត្តោសម្មាសម្ពុទ្ធស្សៈឯងលេងសម្ពោតស្សៈទៅចិញ្ចពោតឲ្យបានតស្សៈឃើញទេអើដូចជាបរតនត្រៃពុទ្ធិហង្សសរណង្គិច្ចហាមិនេះវាចិញ្ចតុងអញ្ចឹងឲ្យវាព្រោះទេតែបើយើងនិយាយស្ងួត
ពុទ្ធំសរណង្គេចហាមិអញ្ចឹងមកក៏វាច្បាស់ដែរបើអញ្ចឹងនិយាយយូតុងបល័យបើអង់គ្លេសគេថាជីងសល់ខ្យល់អសិដូច yes yes ឃើញ yes អាហ្នឹងបើជីងសិកុំចេះតែហ៊ានអូនឡងញ៉ាំថាកុំចេះតែហ៊ានម៉ែអាត្មាអូអាត្មាអ្នកចេះនៅអូស្ត្រាលីកុំចេះហ៊ានដោយតែអង់គ្លេសដោយតែ yes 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 អានេះវាចេញអេសនៅក្នុងអេសអេសខាងចុងអាហ្នឹងសើណាអឺហ្នឹងហើយដល់ពេលបើអង់គ្លេសអត់ចេះមិនទួទេញោមបើធ្វើដូចឯងតែចេះមែនទេលោកនេះអើយប្រសពអោម៉ែលោកនេះចាំបានគេស្រឡាញ់មកណាអើដល់ពេលយើងឲ្យសិលយើងកាច់តង់ឲ្យបរោះបន្តិចណាពុទ្ធិហំសរណង្គេចហាមិតហំមំសរណង្គេចហាមិយ៉ាងណាអានេះកាច់តង់ដូចអង់គ្លេសគេថា yes sir អញ្ចឹងណាអើធ្វើអញ្ចឹងអានេះកាច់ b ណា yes យកគេថាកាច់ b ណាអានឹងអញ្ចឹងហើយដល់លោកម្អងលោកឲ្យសិលលោកកាច់ b ជ្រុលញោមលោកកាច់ជ្រុលពុទ្ធិហំសរណង្គេចហាមិមែនមិទេមីអឺមីយ៉ាណាមីវាលហែកដល់លោកមិនថាមីលហែកមីអាយ៉ាមីនឹងវាអាយ៉ាស្បោអឺយកឆាមួយតគូនធម្មំសរណង្គេចហាមិបាទអាត្មារេលោកនេះបាច់ចូលចិត្តតែមីសតហ្មងហើយមិនរួលគេនេះចេញមកអញ្ចឹងហើយប្រាប់អីវិញមិនបាច់និយាយទេអញ្ចឹងបានថាអេមិនងាយទេញាតិញោមឥឡូវចូលមកដល់រឿងយើងវិញចង់និយាយថាយើងសរសើរព្រះសម្មាសម្ពុទ្ធហ្នឹងគឺសរសើរគុណព្រះអង្គដូចជាបារមីទាំង30ដូចជាធម៌ពីហុងគេណាអជាយៈបរិទ្ធសោតអីចឹងមកគឺសុទ្ធតែសរសើរព្រះអង្គទាំងអស់มันមានអភិសេកពុទ្ធិពិសេកបិជូលបារមីឲ្យព្រះអង្គមានអាចារ្យខ្លះនេះគេតអំបោះពីព្រះកាន់ដៃគេគេធ្វើគេផ្លុំអូខ្លាំងហ្នឹងគេបិជូលសិលឲ្យព្រះអាត្មារំបាច់បិជូលសិលឲ្យព្រះទេបិជូលខ្លួនឯងកុំឲ្យតែយាយជេរបចោលបានអាចារ្យខ្លះធ្វើឯងបិជូលសិលឲ្យព្រះស្អីគេបន់គេជូនដល់30,000ទៅដល់បាត់20,000សល់10,000ទៅដល់យាយជេរចិត្ត2ម៉ោងតាំងទុកអាមិនឆ្ងល់លោកចុះលោកឡើងឲ្យជ្រុះបាត់20,000ទៅបានគ្មានកំណត់អីបន្តិចមានអីខ្មាស់គេចង់ងាប់ចឹងកំជោបញ្ចូលខ្លួនឯងឲ្យតែខ្លាំងនឹងមិនបញ្ចូលឲ្យព្រះអើអញ្ចឹងពុទ្ធិពិស័យយើងសរសើរព្រះចុះសម្ញពិស័យនេះយើងសរសើរអីយើងមិនសរសើរអីទេគឺយើងដំកំដំកើងអត្ថគុណគឺគុណឆ្អឹងប្តីប្រពន្ធឬក៏ម្ដាយឪពុកជីដូនជីតាយើងសំខាន់គឺតក្កណានុបទានអទិសកសលមគ្គផលជូនចំពោះអ្នកស្លាប់ប៉ុណ្ណឹងឯងអនុមោទនាទេសនាទេសប៉ុណ្្នឹងស៊ីផុយបាទមិនទៅទេសអីច្រើន54នាទីដល់ពេលវេលាដែលត្រូវបញ្ចប់អញ្ចឹងហ្នឹងតាចាយើហ្នឹងហើយតាចានេះមុខទៅជ្រួលសោះហ្នឹងហើយអញ្ចឹងបានថាឥឡូវប៉ុណ្នេះចុះឲ្យលើលោះខ្វះខាតអីក៏សូមអធិស្ឋានញាតិញោមកលែងណាល្អយោកលែងណាអាក្រក់បោះចោលលឺឯងកុំនិយាយដើមតែនិយាយដើមប្រយ័ត្នតាអាត្មានឹងអត់បាន
ឥឡូវប៉ុណ្ណេះចាស់ហើយសូមជូនបងកសលញាតិញោមទាំងអស់គ្នាបានសុខចម្រើនទាំងអស់គ្នាអនុមោទនាការជួបរួមសម្ដែងជាប់ត្រឹមលោកខ្ជិលទេប៉ុណ្ណេះឯងអេវ៉ាំងแบบนี้